ងសាងសង់ស្ពានមិត្តភាពកម្ពុជាកូរ៉េតភ្ជាប់ពីចំណុចផ្សាររាត្រីឆ្ពោះទៅតំបន់អរិយខ្សាត់បានបិទបញ្ចប់របាយការណ៍ចុងក្រោយនិងត្រៀមបើកការដ្ឋានសាងសង់នៅខែមិថុនាឆ្នាំ2025ខាងមុខភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាលោកផនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនបានឲ្យដឹងថាបើគ្មានការប្រែប្រួលទេគម្រោងសាងសង់ស្ពានមិត្តភាពកម្ពុជាកូរ៉េនិងបើការដ្ឋានសាងសង់នៅរយៈពេល10ខែទៀតអាចរងវងខែមិថុនាឆ្នាំ2025ខាងមុខនេះលោកផនរឹមបានបញ្ជាក់ថាការសិក្សាលំអិតចំពោះផលប៉ះពាល់បរិស្ថាននិងសង្គមបានបើកកិច្ចប្រជុំពិនិត្យបិទបញ្ចប់របាយការណ៍ចុងក្រោយនិងបានឯកភាពលើរបាយការណ៍រួចរាល់ដែលជាផ្នែកចម្បងដើម្បីបើកផ្លូវសម្រាប់ដំណើរការបើកការដ្ឋានសាងសង់និងដើម្បីភាពប្រកបនិយមពេលគម្រោងចាប់ផ្ដើមសាងសង់និងទទួលបានលទ្ធផលល្អប្រសើរតាមការគ្រោងទុកហើយផ្នែកដ៏សំខាន់នៃដំណាក់កាលបន្ទាប់គឺការគូសប្លង់សាងសង់លំអិតនៃគម្រោងគម្រោងសាងសង់ស្ពានមិត្តភាពកម្ពុជាកូរ៉េជាហេរ៉ាញ់ពទានរបស់ធនាគារអាហារ៉ននីហារ៉ននៃសាធារណរដ្ឋកូរ៉េដែលតម្លៃគម្រោងកិច្ចសន្យាមានតម្លៃ235លានដុល្លារអាមេរិកនិងមានកិច្ចសន្យាសាងសង់មានរយៈពេល60ខែទីតាំងនៃគម្រោងនេះគឺស្ថិតនៅផ្សាររាត្រីជ្រោយចង្វាទៅអរិយខ្សាត់គម្រោងនេះប្រភេទស្ពានខ្សែកាបមានប្រវែងនៃស្ពានសរុប 2375 ម៉ែត្រនិងទទឹង 27 កណ្ដាក់សញ្ញា 5 ម៉ែត្រប្រវែងផ្លូវក្បាលស្ពានសរុប 1174 ម៉ែត្រទទឹងផ្លូវ 22 កណ្ដាក់សញ្ញា 5 ម៉ែត្រ